ាប់សរុបទាំងគេនិយាយថាបើសិនជាយើងទៅសេកោដៅរបស់យើងដាក់នៅលើកដាស់បន្ទាប់មកយើងជឿថាយើងនឹងទទួលបានវាហើយយើងត្រៀមចិត្តថាយើងនឹងទទួលបានវាពេលនោះយើងនឹងបានវាពិតប្រាកដមែនល្ងាចនេះយើងនឹងដើរហាត់ប្រាណហើយគោលដៅរបស់យើងថ្ងៃនេះគឺដើរឲ្យបាន5គីឡូ Yes ដើរបាន5គីឡូខ្លឹមសារនៃច្បាប់សរុបទាំងគឺបើសិនជាយើងគិតទៅលើរឿងអីមួយយូរយូរទៅយើងនឹងចាប់ផ្ដើមសរុបទាញរឿងមួយនឹងចូលមកជីវិតរបស់យើងជាមិនខានបើសិនជាយើងគិតវិជ្ជមានយើងនឹងសរុបទាញវិជ្ជមានបើសិនជាយើងគិតអវិជ្ជមានយើងនឹងស្រូបទាញអវិជ្ជមានខ្ញុំស្គាល់ច្បាប់ស្រូបទាញដំបូងការពីខ្ញុំរៀនថ្នាក់ទី9កាលនោះមិត្តភក្តិខ្ញុំម្នាក់គាត់ណែនាំសិភៅមួយក្បាលខ្ញុំអានចំណងជើងថា The Secret ហានឹងគឺជាលើកដំបូងដែលខ្ញុំអានសិភៅនឹងហើយពេលនោះខ្ញុំចាំបានថាខ្ញុំព្យាយាមប្រើច្បាប់ស្រូបទាញដើម្បីឲ្យខ្ញុំហេតុបានលេខ1អញ្ចឹងទៅខ្ញុំសម័យថាខ្ញុំមានហ្គីតាអញ្ចឹងទៅខ្ញុំសម័យថាខ្ញុំមានកុំព្យូទ័រកាលនោះអញ្ចឹងតែសម័យទៅព្រោះវាអត់មានអីត្រូវខាតផងគាត់មកតែខ្ញុំដឹងថារាល់លើកទៅពេលដែលយើងសម័យគឺយើងមានអារម្មណ៍ថាយើងមានក្តីសង្ឃឹមនិងកម្លាំងចិត្តចេញពីខាងក្នុងហ្មងតែបើតើឥឡូវនឹងយើងអត់ដឹងថាយើងនឹងបានរបស់នឹងដោយរបៀបណាយើងនឹងធ្វើវាបានដោយរបៀបណាយើងអត់ដឹងឯងប៉ុន្តែនៅពេលដែលយើងសម័យឃើញអារូបភាពចុងក្រោយដែលយើងធ្វើវាបានគឺវាតែងតែមានអាក្តីសង្ឃឹមនិងកម្លាំងចិត្តជាបន្តបន្ទាប់រហូតមកដល់វ័យនេះមកដល់ឥឡូវនេះខ្ញុំមិនជឿទាំងស្រុងលើវាទេប៉ុន្តែខ្ញុំជឿចំណុចណាដែលវាមានប្រយោជន៍ដូចជាអាការសម័យសម័យនឹងអាធម្មពលនៃការសម័យសម័យសម័យពីអីយើងចង់បានសម័យពីរូបភាពចុងក្រោយដែលយើងចង់បានអានឹងវាផ្ដល់ជាកម្លាំងចិត្តនិងក្តីសង្ឃឹមមកឲ្យយើងពិតមែនវាអត់មានអីប្រវាយដើម្បីបរៀនក្មេងឲ្យចេះសម័យសម័យវាហាក់បីដូចជាធម្មជាតិរបស់ក្មេងស្រាប់មកតែម្ដងទោះជួបរឿងអីក៏ដោយក៏នៅតែអាចគិតវិជ្ជមានចំពោះរឿងនឹងបានប៉ុន្តែនៅពេលដែលយើងធំពេលយើងចាប់ផ្ដើមស្គាល់ពិភពលោកពិតអាពេលហ្នឹងគឺការគិតរបស់យើងចាប់ផ្ដើមផ្លាស់ប្ដូរគឺជាពេលដែលកដាស់ដែលធ្លាប់សចាប់ផ្ដើមប្រឡាក់ច្បាប់ស្រូបទាញនឹងវាជាប្រធានបទមួយដែលក្តៅក្គកមែនទែនកាលពីពេលមុនអ្នកខ្លះទៅក៏ជឿខ្លាំងទៅអ្នកខ្លះទៅមិនជឿសោះតែម្ដងហើយការនោះខ្ញុំអត់យល់ដូចគ្នាថាមកពីអីហេតុអីគ្រាន់តែគិតវិជ្ជមានសោះពិបាកខ្លាំងម៉េះតែពេលច្បាប់ស្រូបទាញនឹងវាដំណើរការបានលុះត្រាតែយើងជឿលើខ្លួនឯងហ្នឹងសំខាន់ជាងគេមកជឿថាយើងអាចធ្វើអារឿងនឹងបានប៉ុន្តែវាប្របាដើម្បីជឿលើរឿងហ្នឹងទាំងដែលយើងអត់ដែរធ្វើវាពីមុនអញ្ចឹងវាតែងតែមានអាការសង្ស័យនៅក្នុងខ្លួនហ្នឹងមកដល់ឥឡូវខ្ញុំមានអាការបានអានពីនេះពីនោះច្រើនអញ្ចឹងការគិតរបស់ខ្ញុំរៀងផ្លាស់ប្ដូរច្រើនដែរហើយខ្ញុំដឹងថាពេលដែលយើងចូលដល់វ័យមនុស្សធំវាជាវ័យដែលប្របាយើងជួបរឿងប្របាជួបរឿងមិនសមបំណងផ្សេងផ្សេងអញ្ចឹងប្រកបណាស់វាប្រកបជាប្របានៅក្នុងការព្យាយាមគិតវិជ្ជមានស្របពេលដែលជុំវិញខ្លួនរបស់យើងមានតែរឿងអវិជ្ជមាន 4x optical zoom Schneider lens ប៉ុន្តែមនុស្សធំចេះអត់ធ្មត់មានវិន័យមានទំនួលខុសត្រូវគ្រាន់តែពេលខ្លះគាត់ខ្វះក្តីសង្ឃឹមគាត់ខ្វះភាពចង់ចេះចង់ដឹងគាត់ខ្វះភាពវិជ្ជមានដែលកូនក្មេងមាន You should try this Mr. Fredrickson Look there's a bus that could take me home 2 blocks away ចឹងបើសិនជាមនុស្ស2នាក់នឹងអាចដើរជាមួយគ្នាបានរឿងអស្ចារ្យនឹងកើតឡើងជាមិនខានខ្ញុំចាំបានការពីខ្ញុំមានថ្នាក់ទី12
ការគិតរបស់ខ្ញុំនៅពេលនោះគឺពេញទៅដោយក្តីសង្ឃឹមតែម្ដងខ្ញុំសង្ឃឹមថាខ្ញុំនឹងប្រឡងបាននិទ្ទេសល្អខ្ញុំសង្ឃឹមថាពេលដែលខ្ញុំមកបំពេញខ្ញុំនឹងដេញចាប់ក្តីសម័យរបស់ខ្លួនឯងចឹងជាដើមគ្រាន់តែពេលខ្លះរឿងភាកច្រើនគឺអត់សមតាមបំណងនោះទេដូចជាខ្ញុំសម័យថាខ្ញុំប្រឡងជាប់សិស្សប្រកែទូទាំងប្រទេសតែលទ្ធផលចេញមកខ្ញុំប្រឡងជាប់ខ្ញុំសម័យថាខ្ញុំប្រឡងបាននិទ្ទេសអេប៉ុន្តែលទ្ធផលចេញមកខ្ញុំអត់ជាប់ម្ដងទៀតប៉ុន្តែយ៉ាងហោចណាស់ខ្ញុំអាចនិយាយបានថាការសម័យរូបភាពចុងក្រោយដែលយើងចង់បានវាផ្ដល់នៅក្តីសង្ឃឹមមកឲ្យយើងក្តីសង្ឃឹមដែលជំរុញឲ្យយើងយ៉ាងហោចណាស់ប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដែរទាំងបងនេះគឺយើងនិយាយពីការត្រឡប់ទៅរកភាពវិជ្ជមាននិងក្តីសង្ឃឹមដែលយើងធ្លាប់មានកាលពីក្មេងហើយអ្នកនិពន្ធម្នាក់ដែលគាត់សរសេរពាក់ព័ន្ធជាមួយនឹងប្រធានបទនឹងដែរគឺអ្នកស្រី Louis Hay ខ្ញុំស្គាល់គាត់ដំបូងតាមរយៈស្នាដៃសៀវភៅមួយក្បាលដែលមានចំណងជើងថា You Can Heal Your Life ខ្ញុំអានសៀវភៅនឹងដំបូងកាលពី3ឆ្នាំមុនហើយសៀវភៅនឹងគឺនិយាយពីធម៌ពលនៃក្តីស្រឡាញ់ And what we want you to do is to startconnecting with that inner child within you that wants so much to be loved. អ្នកនិពន្ធតោះគឺគាត់មានប្រវត្តិជូរចត់ខ្លាំងមែនទែនហើយបើមនុស្សម្នាក់ដែលស័ក្តិសមនឹងនិយាយពីធម៌ពលនៃក្តីស្រឡាញ់ខ្ញុំគិតថាគួរតែជាគាត់ហើយសភៅរបស់គាត់ត្រូវបានអ្នកអានអះអាងថាជួយសង្គ្រោះជីវិតរបស់ពួកគេឲ្យងើបចេញពីជំងឺបាក់ទឹកចិត្តឲ្យងើបចេញពីរបួសអតីតកាលការបន្ទោសខ្លួនឯងឯផ្សេងផ្សេងហើយចាប់ផ្ដើមស្រឡាញ់ខ្លួនឯងជាថ្មីសភៅរបស់គាត់ You Can Heal Your Heart បរៀនយើងឲ្យចេះស្វែងរកសន្តិភាពផ្លូវចិត្តបន្ទាប់ពីការបែកបាក់ណាមួយអញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់ទិញវាជាកាដូសម្រាប់មនុស្សដែលយើងស្រឡាញ់ឬក៏មិត្តភក្តិដែលគាត់កំពុងតែជួបរឿងពិបាកឬក៏ខ្លួនឯងដែលកំពុងតែជួបរឿងពិបាកខ្ញុំណែនាំសភៅបាទអ្នកស្រី Louis Hay ជាភាសាអង់គ្លេស You Can Heal Your Life ជាភាសាខ្មែរក្តីស្រឡាញ់ថ្នាំព្យាបាលបញ្ហាជីវិតនិងសៀវភៅ You Can Heal Your Heart ហើយជាភាសាខ្មែរអ្នកអាចព្យាបាលបេះដូងអ្នកបានយើងអ្នកទាំងគ្នាអាចស្វែងរកទិញសៀវភៅច្បាប់ជាភាសាខ្មែរនៅតាមបណ្ដាហាងសៀវភៅផ្សេងផ្សេងឬក៏មកទិញផ្ទាល់ពីផេក My Bookshop Cambodia ដែលពួកគាត់ក៏មានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងក្នុងតម្លៃសមរម្យផងដែរខ្ញុំជិះចម្ដៅមែនតើបើយើងក្រោយនឹងដេសាដែរវាជួយដល់ការគិតរបស់យើងវាជួយដល់រាងកាយរបស់យើងបញ្ចេញចលនាជាងជាដើមប៉ុន្តែចំណុចដែលគួរធុញពេលយើងដើរគឺពេលដែលយើងត្រូវដើរត្រឡប់ទៅផ្ទះវិញអញ្ចឹងកន្លែងហ្នឹងគឺគួរធុញជាងគេប៉ុន្តែយ៉ាងណាមិញពេលដែលយើងសម័យថាយើងទៅដល់ផ្ទះយើងរីឡាក់យើងសម្រាកយើងបើកទាំងហាលយើងលះហើយយើងផឹកទឹកត្រជាក់ត្រជាក់ដែលសារតែអាការសម័យឃើញអារូបភាពទាំងអស់ហ្នឹងបានយើងចេះតែខំដើរទៅមុខទៀតអាហ្នឹងឯងជាហេតុផលនៃការសម័យវាយ៉ាខ្ញុំពិបាកយល់មែនតើថាវាមកពីអីប៉ុន្តែវាពេលដែលយើងសម័យឃើញអារូបភាពចុងក្រោយដែលយើងចង់បានហ្នឹងគឺវាផ្ដល់ជាកម្លាំងចិត្តនិងគេហៅថាក្តីសង្ឃឹមឲ្យយើងចេះតែបន្តទៅមុខទៀត